ីឲ្យទីចំណោទហ្នឹងពីយើងសូមចូលដល់ចំណុចទី9ព្រឹកមិញមកយើងចង់បង្ហាញចំណុចឯងហើយចាំនិយាយនេះខ្ញុំនឹងឲ្យបុគ្គលិករបស់ខ្ញុំជួយសង្ខេបឲ្យយើងបានមានទីដើម្បីឲ្យកាន់តែចាប់បានក្រៅជាទូទៅដើម្បីឲ្យយើងរឹងមាំព្រឹកមិញយើងនិយាយពីឆ្នាំពីធ្វើម៉េចទទួលបានរបស់យើងទាំងអស់ប៉ុន្តែគោលដៅរបស់យើងក៏មិនអាចរឹងមាំដែរបើមិនជារៀនការក៏រឹងមាំទេអញ្ចឹងដើម្បីឲ្យរៀនការរឹងមាំក៏មិនមែនកើតឡើងដោយឯងឯងដែរអញ្ចឹងយើងត្រូវនាំវាសិក្សាថាដើម្បីយើងខ្លាំងយើងប្រកាសទៀតទៀតគោលដៅរបស់យើងរឹងមាំមានចំណុចច្បាស់ផងបន្តមកត្រូវមានរៀនការរបស់យើងខ្លាំងខ្លាំងដែរអញ្ចឹងរៀនការគឺជាវិធីដែលគួរទៅយើងរួមអបអរបានគឺការតែរៀនការរបស់យើងផងគេបានធ្វើការសិក្សាហើយយើងមិនអាចធ្វើសកម្មភាពដ៏អស្ចារ្យបានទេប្រសិនបើរៀនការរបស់យើងមិនរួចចាស់យើងមិនអាចធ្វើសកម្មភាពដ៏ល្អបានទេមានអត្តពលបានទេប្រសិនបើរៀនការរបស់យើងមិនល្អចិត្តទីបើកាលណាយើងផ្លាស់ប្ដូររៀនការរបស់យើងក៏មានន័យថាយើងសម្បាក់ខ្លួនចិត្តរបស់យើងដែរពេលដែលយើងបើសាមានជំងឺចិត្តរបស់យើងហ្នឹងវាធ្វើឲ្យមានបញ្ហាហើយរាងកាយរបស់យើងក៏មានដំណើរប្រតិបត្តិក៏អសិលទៅប៉ុន្តែនៅពេលដែលរាងកាយរបស់យើងជាវិញដូចថ្ងៃខ្លះយើងមានជំងឺដល់ថ្ងៃណាមួយយើងមានល្អប្រសើរយើងមានអារម្មណ៍ថាធឹងខ្លាហើយយើងមានចិត្តចង់ធ្វើអីប៉ុន្តែនៅពេលដែលយើងមានជំងឺចិត្តរបស់យើងក៏អត់ចង់ធ្វើអីដែរអញ្ចឹងបើយើងនិយាយថាចិត្តនៃកាយដូចនៃប្រព័ន្ធយ៉ាងពីរអ្នកហ្នឹងគឺតែងទៅនៅជាមួយគ្នាខ្ញុំក៏ឃើញយុបាញ់អត់ទេជាមួយនឹងប្រាក់ទៀនរបស់ខ្ញុំខ្ញុំសម្លៃឃើញរឿងខុសគ្នាមួយទៀតតែខ្ញុំនិយាយខុសគ្នាទីមួយបើដៃឬក៏ខ្លួនមានខ្លួនចំយើងត្រូវធ្វើដល់ជាងមុននេះទីទីប្រមាញ់អីគេប្រមាញ់ទីពីរពេលដែលយើងផ្លេចគឺយើងត្រូវសบายចិត្តខ្ញុំនៅឃើញមួយទៀតខ្ញុំតាមបើសិនជាយើងធ្វើល្អចំពោះដៃឬក៏អីចឹងព្រោះតាមមុននឹងយើងទៅយកនារីថ្មីមិនក៏យើងមិនធ្វើល្អជាមួយប្រពន្ធរបស់យើងទេណាហើយតែបើមនុស្សជាច្រើនបែរជាចង់ទៅបានថ្មីហើយធ្វើអាក្រក់ជាមួយនឹងរបស់ប្រពន្ធយើងតាមមានខ្ញុំគិតថាខ្ញុំចេះមានអារម្មណ៍ថាខុសបើសិនជាទៅលើថ្មីហើយធ្វើអាក្រក់ដាក់ប្រពន្ធខ្លួនឯងចឹងវាខុសបាត់ធម្មជាតិបើសិនជាយើងអរល្អជាមួយប្រពន្ធយើងហើយតើយើងទៅយកថ្មីយើងប្រាប់ប្រពន្ធយើងទៅថាទៅម៉េចបងសម្បូរដោយស្ដីស្រឡាញ់ទេអូនតែប្រពន្ធនឹងជឿថាក៏អត់ស្ូវជឿចាស់ដែរបើសិនជាស្ដីនឹងធ្វើល្អដាក់ខ្លួនគ្រប់យ៉ាងហើយដល់ទៅមានថ្មីទៀតក៏មិនស្ូវជឿខំប្រមាណដែរអាខំខ្លាំងជាងទៀតទៅមានថ្មីល្អជាមួយអ្នកថ្មីអាឯងដល់ចាស់ទៅអត់ប្រោះអញ្ចឹងមានដល់បងប្អូនវិញខ្ញុំឃើញខ្ញុំជុំវិញសិលទីចាញ់ណែមិនចាប់ផងស្រីតោះសិនជាជួស្វាមីមួយដែលគាត់ទៅរត់ថ្មីហើយស្រាប់តែគាត់ធ្វើល្អដាក់យើងទៀតហើយនឹងគាត់ទៅរត់ថ្មីគាត់ធ្វើអាក្រក់ដាក់យើងយើងគិតថាឲ្យតម្លៃមួយណាយើយើងជឿតែអញ្ចឹងថាខំក៏អត់សឹកខំខ្លាំងមែនទេហើយនោះយើងចំណេញទៀតជាបណ្ដោះសួរឲ្យយកបានតែ2ទៀតខកឲ្យទៅទៀតមិនខកដល់ iPhone ទៀតបន្តខ្ញុំនឹងមកជំនឿអរតាមចិត្តត្រូវបន្តយ៉ាងបំផុតគឺយើងជាយាមធ្វើតាក៏ហើយទៅយកថ្មីតថាកាមិនបងមាន2ដល់ក្រោយមកមាន6មិនទៅស្រួលអីណាហើយតែមាន1មាន2វិញមានបញ្ហាពីព្រោះមានអ្នកថាគាត់ឡើងការប្រពន្ធដល់សាមមានទៅវិញ1តែពេលនិយាយឡើងការប្រពន្ធដល់សាមទៅវិញ1ហ្នឹងគាត់ចូលរួមនឹងគុំទៅទៅប្រពន្ធក្រោយមកបាត់ថាបើសិនជាយកពួនក្រោយអត់ទៅយកដោយអាពួនមុនហ្នឹងទេគាត់ទៅព្យាយាមជៀសមកអ្នកខ្លះវិញគួនអ្នកមានដល់ពេលគាត់ទៅយកពួនអ្នកក្រោយទៅយកគួនអ្នកខោបើសិនជាប្រពន្ធដើមហ្នឹងគាត់ទៅយកអ្នកចេះដឹងដល់ពេលទៅខោគាត់ទៅយកអ្នកចេះដឹងបើសិនជាទៅយកកូនពួនដើមជាកូនចៅចិនដល់ពេលទៅយកខោគាត់ទៅយកប្រពន្ធខ្មែរគាត់ខ្វល់ខ្លួនជឿមួយខ្លួននេះអត់ទេមនុស្សតាកណ្ដាលឡើងប្រពន្ធមួយទៅចូលមួយទៀតហើយមនុស្សនឹងគឺរួមទុកលើ 50% ហើយពេលទៅយើងតែនិយាយថានៅក្នុងចានវាងាយឯងនឹងរំដំមិនចឹងឯងទៅជាមួយគ្នាវាតែឯងប៉ះពាល់ហើយដល់ពេលប៉ះពាល់យើងក៏យើងនិយាយថាអីកូនចាំបាយណោឃើញឯងឲ្យរំលងគឺវាអាស្រ័យអីគុយឬក៏ឯងទៅកាន់ហើយចុះមនុស្សតាកណ្ដាលអត់តមានរឿងអត់និយាយទៅអត់ទេប៉ុន្តែតាកណ្ដាលមានរឿងពេលខំលើតែរឿងនឹងឡ
ban đầu nhớ mà ta đào tự dụng quân thay đào khả năng tự tự dụng bà tích à quân thay là anh khả năng bảo bị đo anh chắc là bà có quân quân kỳ này các bạn chuẩn cá dây tay bụi mặt năng đấy trong lòng mà chỉ mình cứ à sân cả trọng chắc là không còn còn trong vô chúng mây lại chặt thì không nên đơn chỉ riêng thân trường này ngay cả là sân trong những mây để tôi mình là o thật chúng mây đừng một mình nào mấy dân từ rồi mấy tháng có kiếm sân không dùng nào đấy ok học về để khổ chứ còn chưa có coi được mày ê, nhà ta mấy thằng con ơi, mà dân thì con pin bán con thì bây giờ pin rồi.